បាទគ្រប់អញ្ញាតជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំជាថៃសូមលើកនៅអត្ថបទដ៏ស្រង់តាក់ទងនឹងលោកស្រីត្រីដាណាដោយឃើញមានការអនុត្តអសូរនឹងក្តីស្រឡាញ់ដោយតារាល្បីតិកតុកបាទរតនៈសម្បត្តិផ្កាយដែលបានទទួលមរណភាពដោយសារគ្រោះថ្នាក់ចរាចរណ៍ពេលនេះលោកស្រីបានចូលរួមបន់សពចំនួន1,000ដុល្លារដើម្បីរំលែកទុក្ខដល់ក្រុមគ្រួសារអញ្ចឹងប្រិមិត្តស្គាល់ហើយលោកស្រីទីដាណាគឺជាតកែហាងពេជ្រមួយរូបដែលតែងតែជួយសកម្មភាពសង្គមជួយដល់ជនក្រីក្រជួបនៅទុក្ខលំបាកជាច្រើនបាទប្រិមិត្តកុំឲ្យខាតពេលយូរយើងមកតាមដាននៅអត្ថបទដកស្រង់នេះដូចតទៅស្ងាត់ស្ងាត់ថៅកែពេជ្រលោកស្រីទីដាណាបានចូលបន់តារា TikTok នៅថវិកាចំណឹកបន្តិចថាការប្រយុទ្ធថ្ងៃទី14ខែមិថុនាឆ្នាំ2020មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដែលបណ្ដាលឲ្យយុវជនម្នាក់ជាបុគ្គល3មួយរូបនៅក្នុងបណ្ដាញសង្គម TikTok បានស្លាប់បាត់បង់ជីវិតយ៉ាងអាណោចអាធមជាទីបំផុតជនរងគ្រោះមានឈ្មោះថាច័ន្ទសម្បត្តិរតនផ្កាយហើយចំពោះហេតុការណ៍នេះបានកើតឡើងនៅលើវិថីសម្ដេចប៉ែនណុតតាមបណ្ដោយផ្លូវលេខ528កែងផ្លូវលេខ789ក្នុងសង្កាត់បឹងកេងកង1ខណ្ឌទួលគោករាជធានីភ្នំពេញយ៉ាងណាមិញយើងងាកមកមើល page Facebook ផ្លូវការរបស់ថៅកែហាងពេជ្រលោកស្រីទីដាណាបានសរសេររៀបរាប់ឲ្យដឹងថាដំបូងខ្ញុំអត់ស្គាល់បងអូនផ្កាយអ្នកណាទេតែដឹងថាបងអូនជាមនុស្សល្អទើបមានគេចង់ជួយច្រើនមានគេប្រាប់ថាបងអូនជួបគ្រោះថ្នាក់ចរាចរណ៍ចូលរួមរំលែកទុកផងប៉ັດជាសោកស្ដាយមនុស្សល្អល្អខ្លាំងណាស់ឃើញថាគាត់ចេះតស៊ូចេះជួយគ្រួសារកំពុងតែជួបការលំបាកខ្ញុំមានតែចូលរួមបន្សពចំនួន1,000ដុល្លារតែនេះខ្ញុំនឹងឲ្យគេយកទៅជូនគ្រួសារគាត់ហើយសង្ឃឹមថាអាចជួយសម្រាលទុកដល់ឪពុកម្ដាយគាត់បានខ្លះបាទប្រិមត្តនេះគឺតាកតងនឹងលោកស្រីត្រីតនាបានចំណាយថវិការបស់ខ្លួនដល់ទៅ1,000ដុល្លារដើម្បីចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសាររបស់បងផ្កាយដែលបានជួបគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី14ខែមិថុនាកន្លងផុតទៅហើយអ្វីដែលគួរឲ្យសោកស្ដាយបងគឺជាតារា TikTok ល្បីមួយរូបហើយចេះជួយដល់ក្រុមគ្រួសារយ៉ាងមានតែការចូលរួមសោកស្ដាយចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារបងប្អូនផ្កាយផងដែរ